មេដឹកនាំព្រះសហគមន៍កាតូលិកនិងគ្រីស្ទសាសនានានានៅក្នុងប្រទេសប៉ាគីស្ថានក៏បានសម្ដែងនូវការព្រួយបារម្ភទាក់ទងនឹងសុវត្ថិភាពរបស់គ្រីស្ទបរិស័ទនៅក្នុងប្រទេសក្រោយផ្ទុះករណីហិង្សាក្រោយការដុតគម្ពីរកូរ៉ាន់នៅស៊ុយអែតនេះបើតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មាន UK News បណ្ដាមេដឹកនាំព្រះសហគមន៍កាតូលិកនៅប្រទេសនេះបានស្នើសុំជំនួយពីអាញាធរឲ្យការពារគ្រីស្ទបរិស័ទក្រោយពេលដែលមានការគំរាមកំហែងដោយក្រុមមូស្លីមជ្រុលនិយមជ្រៀតឱកាសបង្កើតភ្លើងបន្ថែមកម្ដៅទៅនឹងហេតុការណ៍ដុតគម្ពីរកូរ៉ាន់នៅក្នុងទីក្រុងស្តុកហូមប្រទេសនេះ នៅពេលនេះដោយសារតែករណីដុតគម្ពីរកូរ៉ាន់នេះតែមួយកន្លែងទេប៉ុន្តែបានផ្ទុះការតវ៉ានៅក្នុងប្រទេសជាច្រើនប្រភពបានបញ្ជាក់ថាព័ត៌មាននេះគឺជាព័ត៌មានដ៏រសើបសម្រាប់គ្រីស្ទបរិស័ទនៅប៉ាគីស្ថានដែលភាគច្រើននៃពលរដ្ឋគឺជាអ្នកមានជំនឿលើមូស្លីមហើយក្រុមអ្នកដែលជ្រុលនិយមតែងតែពន្ពងបង្កបញ្ហាជាបន្តបន្ទាប់